ទេសនាកិច្ចជនជាទីមេត្រីនៅថ្ងៃប្រហ័សទី8ខែកក្កដាឆ្នាំ2021នេះក្របរាយការណ៍ចំនួន3គ្រាប់បានហោះសម្ដៅមកកាន់ស្ថានទូតអាមេរិកប្រចាំទីក្រុងបាដាត់នៃប្រទេសអ៊ីរ៉ាក់ទាំងព្រឹកតែម្ដងប៉ុន្តែការវាយប្រហារនេះមិនបានចំលើគោលដៅនោះទេនេះបើតាមការចេញផ្សាយនៅសប្ដាហ៍នេះរយទ័រ ស្ថានទូតអាមេរិកប្រចាំទីក្រុងបាដាត់នៃប្រទេសអ៊ីរ៉ាក់បានប្រកាសឲ្យដឹងថារុកកែតសរុបចំនួន3គ្រាប់បានហោះសម្ដៅមករកទីតាំងស្ថានទូតនៅព្រឹកថ្ងៃប្រហ័សទី8ខែកក្កដាឆ្នាំ2021ប៉ុន្តែវាមិនបានវាយប្រហារត្រូវចំគោលដៅនោះឡើយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានរយទ័របើតាមមន្ត្រីយោធាអ៊ីរ៉ាក់ស្ថានទូតអាមេរិកមិនបានទទួលរងការខូចខាតនោះទេប៉ុន្តែតំបន់ចំនួន3ដែលស្ថិតនៅក្បែរស្ថានទូតអាម
ដាប់អាវុធដែលមានអ៊ីរ៉ង់នៅពីក្រោយខ្នងគូបញ្ជាក់ថាសហរដ្ឋអាមេរិកនៅមានកងទ័ពសរុបចំនួន 2,500 នាក់កំពុងធ្វើប្រតិបត្តិការនៅក្នុងប្រទេសអ៊ីរ៉ាក់ដែលជាផ្នែកមួយនៃក្រុមចម្រុះអន្តរជាតិក្នុងការប្រយុទ្ធប្រឆាំងក្រុមភេរវកអាយស៊ីនៅក្នុងឆ្នាំ2021នេះការវាយប្រហារសរុបចំនួនជាង50លើករួចមកហើយត្រូវបានធ្វើឡើងដោយសម្ដៅទៅលើមូលដ្ឋានទាំងឡាយរបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់ប៉ុន្តែតិចតួចប៉ុណ្ណោះដែលបានបង្កការខូចខាតក្នុងរយៈពេលប្រមាណឆ្នាំកន្លងមកនេះមហាអំណាចចិនបានពង្រីកការវាយទីដែនសមុទ្ររបស់ខ្លួននៅក្នុងតំបន់មហាសមុទ្រឥណ្ឌាខណៈប្រទេសមហាយៈអាស៊ីមួយនេះបានពង្រីកការគ្រប់គ្រងរបស់ខ្លួនទៅលើដែនទឹកប្រទេសជិតខាងក្នុងសហគមន៍អាស៊ានបានកាន់តែច្រើនទៅហើយនោះដើម្បីសម្រេចចលនានេះចិនបានវិនិយោគសំណង់កំពង់ផែសំខាន់ៗដូចជាកំពង់ផែហាំបាតូតានៅស្រីលង្កាកំពង់ផែគ្វាដានៅប្រទេសប៉ាគីស្ថាននិងកំពង់ផែដូរ៉ាឡេនៅប្រទេសជីបូទីនៃទ្វីបអាហ្វ្រិកសារព័ត៌មាន Nikkei Asia Review ឲ្យដឹងថាប្រទេសតង់ហ្សានីនៃទ្វីបអាហ្វ្រិកបានសម្រេចសាងសង់កំពង់ផែដែលមានទឹកប្រាក់10,000លានដុល្លារសហរដ្ឋអាមេរិកនៅបឹងកាមូយូកំពង់ផែនេះស្ថិតនៅក្នុងចម្ងាយប្រមាណ75គីឡូម៉ែត្រភាគខាងត្បូងនៃកំពង់ផែដារ៉េសសាឡាំនៃប្រទេសតង់ហ្សានីកំពង់ផែបេកាមូយូអាចផ្ដល់ឱកាសឲ្យប្រទេសចិនក្នុងការពង្រឹងគោលបំណងយុទ្ធសាស្ត្ររបស់ខ្លួននៅក្នុងតំបន់នេះកំពង់ផែនេះអាចត្រូវបានប្រើជាមជ្ឈមណ្ឌលជួសជុលនាវាសម្រាប់កងនាវាចរនៃកងរំដោះប្រជាជនចិននៅទ្វីបអាហ្វ្រិកបាទចិនបានបង្កើតមូលដ្ឋានយោធានៅបរទេសតែមួយគត់របស់ខ្លួននៅឆ្នាំ2017គឺនៅប្រទេសជីបូទីប្រទេសតង់ហ្សានីត្រូវបានគេចាត់ទុកថាជាយុទ្ធសាស្ត្រសំខាន់នៃគម្រោងផ្លូវសូតសមុទ្ររបស់ចិននិងគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវមួយកិច្ចព្រមព្រៀងសាងសង់កំពង់ផែបាកាមូយូត្រូវបានចុះហត្ថលេខាកាលពីឆ្នាំ2013ដោយប្រតិបត្តិការកំពង់ផែធំជាងគេរបស់ប្រទេសចិនគឺក្រុមហ៊ុនចិន Merchant Holding ទោះជាយ៉ាងណាកិច្ចព្រមព្រៀងនេះត្រូវបានច្រានចោលដោយរដ្ឋាភិបាលតង់ហ្សានីផ្អែកទៅលើមូលហេតុមានការតវ៉ាពីប្រជាពលរដ្ឋថាក្រុមហ៊ុនចិនគឺមិនផ្ដល់ផលប្រយោជន៍ដល់ប្រទេសអាហ្វ្រិកខាងកើតមួយនេះទេកាលពីសប្តាហ៍មុនរបាយការណ៍របស់សារព័ត៌មាន CGTN ដែលជាបណ្ដាញផ្សព្វផ្សាយរបស់រដ្ឋចិនបានគូបញ្ជាក់ពីទំនាក់ទំនងជិតស្និទ្ធរវាងទីក្រុងប៉េកាំងនិងតង់ហ្សានីដែលថាប្រធានាធិបតីចិនស៊ីជីនពីងកំពុងទន្ទឹងរង់ចាំកិច្ចសហប្រតិបត្តិការជាមួយនឹងតង់ហ្សានីក្រោមយុទ្ធសាស្ត្រខ្សែក្រវ៉ាត់មួយនិងផ្លូវមួយនិងការពង្រីកក្នុងវិស័យចម្រុះដូចជាកសិកម្មការដឹកជញ្ជូនទូរគមនាគមន៍ឬក៏ទេសចរណ៍និងធម្មពលលោកដារ៉ាសនាបារូសមាជិកនៃសមាគមអាស៊ីខាងត្បូងនៃកម្ពុជា Carnegie Endowment មានប្រសាសន៍ថាចិនបានសម្លឹងមើលប្រទេសតង់ហ្សានីនៃមហាសមុទ្រឥណ្ឌាក្នុងយុទ្ធសាស្ត្រថ្មីនៅសំខាន់ជាងប្រទេសនានាដែលស្ថិតនៅក្នុងតំបន់មហាសមុទ្រឥណ្ឌាទៅទៀតលោកយល់ឃើញថាប្រទេសជាច្រើនមានទំនោរផ្លិចការពិតដែលថាអាហ្វ្រិកគឺជាផ្នែកមួយសំខាន់នៃមហាសមុទ្រឥណ្ឌាដែលលោកថាបើគេនិយាយអំពីមហាសមុទ្រឥណ្ឌាគឺគេមិនគិតតែប្រទេសភូមាស្រីលង្កាម៉ាល់ឌីវឬប៉ាគីស្ថាននោះទេលោកបន្ថែមថាបន្ទាប់ពីគម្រោងនៅប្រទេសម៉ាជីបូទីនៅឆ្នាំ2017គឺមូលដ្ឋានកងទ័ពជើងទឹកចិនទី2គឺនៅតង់ហ្សានីនៃមហាសមុទ្រឥណ្ឌាដែលអាចដោះស្រាយការពឹងផ្អែករបស់ចិនទៅលើច្រកម៉ាឡាកាដែលជាចំណុចប្រសពដ៏មមាញឹកបំផុតនៅលើពិភពលោក
លោកបន្តថាទោះបីជាមានអវ័យកើតឡើងនៅក្នុងច្រកម៉ាឡាកាក៏ដោយប្រសិនបើចិនមានមូលដ្ឋានកងទ័ពជើងទឹកទី2ឬច្រើនទៀតនៅក្នុងមហាសមុទ្រឥណ្ឌាគឺចិននៅតែអាចបន្តប្រតិបត្តិការរបស់ពួកគេនៅក្នុងតំបន់មហាសមុទ្រឥណ្ឌាបានដោយសុវត្ថិភាព ជាងនេះទៅទៀតការដែលចិនឈរជើងនៅអាហ្វ្រិកខាងកើតក៏មានគុណសម្បត្តិក្នុងករណីដែលប្រេជីកស៊ុយអេប្រឈមទៅនឹងបញ្ហាស្រដៀងទៅនឹងស្ថានភាពថ្មីៗនេះដែលនាវាកុងតឺន័របានបិទប្រេជីកស៊ុយអេអស់រយៈពេល 1 សប្តាហ៍ទៅហើយប៉ុន្មានឆ្នាំមកនេះចិនបានពង្រីកការបដោតជាសំខាន់ទៅលើដែនសមុទ្ររបស់ខ្លួនពីសមុទ្រចិនខាងត្បូងនិងសមុទ្រចិនខាងកើតទៅមហាសមុទ្រឥណ្ឌាហើយមានតែចិនទេដែលជាប្រទេសតែមួយគត់បានបង្កើតបេសកកម្មការទូតនៅក្នុងប្រទេសទាំង 6 នៅមហាសមុទ្រឥណ្ឌាយ៉ាងហោចណាស់ 80%នៃបដិកម្មរបស់ចិនជាមួយនឹងមជ្ឈមបពាអាហ្វ្រិកនិងអឺរ៉ុបហើយក៏ឆ្លងកាត់មហាសមុទ្រឥណ្ឌានេះដែររុស្ស៊ីធ្វើសម្យុទ្ធទម្លាក់គ្រាប់បែកយ៉ាងកក្រៅដើម្បីបញ្ឈឺដាក់ណាតូនិងសម្ព័ន្ធមិត្តណាតូប្រទេសរុស្ស៊ីបាននិយាយការពីថ្ងៃសៅរ៍ថាយន្តហោះចម្បាំងរបស់រុស្ស៊ីបានធ្វើសម្យុទ្ធខ្លែងជាធ្វើទម្លាក់គ្រាប់បែកទៅលើនាវាចម្បាំងរបស់សត្រូវនៅក្នុងសមុទ្រខ្មៅកាលពីសប
ងឡុងវិញបាននិយាយថាខ្លួនមានសិទ្ធិគ្រប់គ្រាន់ក្នុងការបើកនាវាចម្បាំងធ្វើដំណើរឆ្លងកាត់ក្នុងតំបន់គ្រីមៀនោះប្រទេសរុស្ស៊ីបានបញ្ចូលតំបន់គ្រីមៀរបស់អ៊ុយក្រែនធ្វើជាដែនទឹករបស់ខ្លួនក្នុងឆ្នាំ2014ក៏ប៉ុន្តែរហូតមកទល់នឹងពេលនេះបណ្ដាប្រទេសជាច្រើននៅលើពិភពលោកនៅតែទទួលស្គាល់ថាតំបន់គ្រីមៀនោះគឺជាផ្នែកមួយនៃទឹកដីរបស់ប្រទេសអ៊ុយក្រែនដដែលប្រទេសរុស្ស៊ីបាននិយាយថានាវាចម្បាំងរបស់ចក្រភពអង់គ្លេសនោះបានបើកចូលក្នុងដែនទឹករបស់ខ្លួនដោយខុសច្បាប់ហើយបានចោទប្រកាន់ទីក្រុងឡុងថាសកម្មភាពបែបនេះរបស់អង់គ្លេសគឺជាការបង្កហេតុក្នុងតំបន់ទីក្រុងមូស្គូបាននិយាយថាយន្តហោះទាំងនោះអាចនឹងទម្លាក់គ្រាប់បែកទៅលើនាវាចម្បាំងរបស់អង់គ្លេសប្រសិនបើអង់គ្លេសនៅតែធ្វើសកម្មភាពឈ្លានពានបែបនេះទៀតកាលពីថ្ងៃសៅរ៍កងទ័ពជើងទឹករបស់រុស្ស៊ីបាននិយាយថាយន្តហោះចម្បាំងមកពីអង្គភាពកងទ័ពអាកាសរបស់ខ្លួនដែលមានទីតាំងស្ថិតនៅតំបន់យោធាភាគខាងត្បូងបានចូលរួមក្នុងការវឹកហាត់សម្ពាធយោធាយ៉ាងកក្រើកអ្នកបើកយន្តហោះបានធ្វើការហោះហើរវឹកហាត់លើសមុទ្រខ្មៅដោយអនុវត្តតាមផែនការដែលបានរៀបចំទុកទីភ្នាក់ងារសារព័ត៌មាន RIA បានចុះផ្សាយថាគ្រឿងសព្វាវុធធុនធ្ងន់ដែលបានចូលរួមក្នុងលំហាត់សម្ពាធនេះរួមមានយន្តហោះចម្បាំងសុខយស៊ូ 30SM យន្តហោះទម្លាក់គ្រាប់បែកសុខយស៊ូ 24M យន្តហោះចម្បាំងសុខយស៊ូ 34និងយន្តហោះចម្បាំងសុខយស៊ូ 27 ទីភ្នាក់ងារសារព័ត៌មានខាងលើមិនបានបញ្ជាក់ទេថាតើសម្ពាធយោធាយ៉ាងកក្រើកនោះគឺមានយន្តហោះទម្លាក់គ្រាប់បែកនិងយន្តហោះចម្បាំងចូលរួមប៉ុន្មានគ្រឿងនោះទេសម្ពាធយោធាយ៉ាងកក្រើកនេះបានកើតឡើងនៅក្រោយពេលដែលអង្គការ NATO អ៊ុយក្រែននិងសម្ព័ន្ធមិត្តដទៃទៀតបានរួមគ្នាធ្វើសម្ពាធយោធាយ៉ាងធំសម្បើមនៅសមុទ្រខ្មៅដែលមានទីតាំងស្ថិតនៅជិតទ្វារផ្ទះរបស់ខ្លួនសម្ពាធដ៏ធំនេះត្រូវបានកំណត់រយៈពេល2សប្តាហ៍និងមានបុគ្គលិកយោធាចូលរួមសរុបប្រមាណ 5,000 នាក់កងទ័ពទាំងនោះគឺមកពីអង្គការ NATO និងសម្ព័ន្ធមិត្តដទៃទៀតសម្ពាធយោធារួមគ្នារបស់ NATO និងសមាជិកនេះគឺមាននាវាចម្បាំងចូលរួមប្រមាណ30គ្រឿងនិងយន្តហោះចម្បាំងចំនួន40គ្រឿងផងដែរចំណែកឯសហរដ្ឋអាមេរិកវិញបានបញ្ជូននាវាពិឃាតដែលបំពាក់ដោយមីស៊ីលពេញខ្លួន USS Ross និងកងកម្លាំង Marine ដើម្បីទៅចូលរួមដោយឡែកទីក្រុងមូស្គូវិញបានអំពាវនាវឲ្យលុបចោលជាបន្ទាន់នៅការធ្វើសម្ពាធដ៏ធំនេះមិនត្រឹមតែប៉ុណ្ណោះក្រសួងការពារជាតិរុស្ស៊ីថែមទាំងបាននិយាយថាខ្លួននឹងចាត់វិធានការណាមួយប្រសិនបើចាំបាច់ដើម្បីការពារសន្តិសុខជាតិរបស់ខ្លួន